សូមគោរពជម្រាបសួរប្រិមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រោមចំណងជើងថាអាយ៉ាស្ងាត់មួយរយៈស្រាប់តែច័ន្ទឡាបានបង្ហាញនៅមុខមាត់និងមុខរបរថ្មីមួយទៀតហើយគឺជាអ្នកលក់លេតាមអនឡាញបាទប្រិមិត្តរបស់យើងលោកប្រកាសជាបានស្គាល់លៀងច័ន្ទឡាជាក់ជាមិនខានទេក្មេងស្រីម្នាក់នេះត្រូវបានមហាជនស្គាល់តាមរយៈការប្រឡង Inspector Cambodia រដូវកាលទីមួយនេះដោយរូបនាងត្រូវបានមិត្តរូបនៅក្នុងរួមក្រុមបាទដូចជាសមាជិកក្រុមធ្វើការរើសអើងចំពោះក្មេងស្រីម្នាក់នេះដោយសារតែគ្នាក្រហើយមកពីតាមខេត្តដោយនៅក្នុងនោះផងដែរមហាជនមើលឃើញថាបាទมันមានការលើកទឹកចិត្តអំពីមិត្តនៅក្នុងរួមក្រុមបាទក្នុងចំណោមគ្នា4នាក់នៅពេលដែលច្រៀងបាទចប់ហើយគេ4នាក់ទទួលបានជោគជ័យខ្លួនឯងម្នាក់ស្ថិតនៅក្នុងបាទភាពមិនគាត់ប្រសើរនោះបាទទោះបីជានាងមិនទទួលបាននៅភាពជោគជ័យនៅក្នុងវិស័យសិល្បៈក៏ប៉ុន្តែនៅពេលថ្មីថ្មីនេះបាននាងត្រូវបានគេអញ្ជើញមកឲ្យចូលរួមជាកម្មវិធីជាបន្តបន្ទាប់មិនត្រឹមតែប៉ុណ្ណោះបានមានសម្អាងការយ៉ាងច្រើននៅក្នុងប្រទេសកម្ពុជារបស់យើងបានមកឲ្យនាងថតឲ្យពួកគេហើយនៅក្នុងនោះតម្លៃរបស់នាងក៏មិនធម្មតាដែរមិនត្រឹមតែប៉ុណ្ណោះនាពេលថ្មីថ្មីនេះនាងក៏បានបញ្ចេញនៅបទចម្រៀងមួយបទដែលក្រោមចំណងជើងថាចង់តែនៅឲ្យក្រមុំបទនេះដែរត្រូវបានមហាជនមើលឃើញថានាងច្រៀងបានពីរោះហើយបានល្អមែនតែនរហូតដល់មានការគាំទ្រនិងចុចមើលចុះឡើងចុះឡើងរាប់សិបដងបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Likeកាលពីមួយរយៈមុននៅក្នុងបណ្ដាញទំនាក់ទំនងសង្គមទាំងមូលហាក់បីដូចជាមានចំណាប់អារម្មណ៍ចំពោះក្មេងស្រីមួយរូបដែលមានឈ្មោះថាលៀងច័ន្ទឡាអតីតបេក្ខភាពនៅក្នុងកម្មវិធី Inspector Cambodia រដូវកាលទី1ដែលក្រោយពីទទួលបាននៅការអាណិតស្រឡាញ់ហើយក្នុងនោះផងដែរប្អូនក្មេងស្រីបាទនេះក៏ទទួលបាននៅការឧបត្ថម្ភជាបន្តបន្ទាប់អំពីសប្បុរសជនជាច្រើនដោយឡែកជាមួយនឹងភាពលេចធ្លោរួមជាមួយនឹងការចាប់អារម្មណ៍ជាខ្លាំងពេញបណ្ដាញទំនាក់ទំនងសង្គម Facebook រួចមកជីវិតរបស់ក្មេងស្រីម្នាក់នេះគឺលៀងច័ន្ទឡាបានមានការផ្លាស់ប្ដូរស្ទើរតែទាំងស្រុងតែម្ដងមិនថាតែមានសម្រុកសម្រស់ការស្លៀកពាក់និងការតុបតែងខ្លួននោះទេដែលធ្វើឲ្យមជ្ឈដ្ឋានមហាជនជាច្រើនសឹងតែមិនគួរឲ្យជឿនោះទន្ទឹមនឹងគ្នានេះផងដែរបច្ចុប្បន្ននេះក្មេងស្រីមួយម្នាក់នោះគឺលៀងច័ន្ទឡាហាក់មានវាភាពមមាញឹកខ្លាំងជាមួយនឹងការងារសិល្បៈហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍ទៀតនោះប្អូនស្រីក៏កំពុងតែមានកិច្ចការងារបន្ថែមទៀតគឺជាអ្នកលក់ផលិតផលកែសម្ផស្សទៀតផងបើតាមការរៀបរាប់របស់ប្អូនស្រីច័ន្ទឡាបានឲ្យដឹងថាបាទបងប្អូនណាមានចំណាប់អារម្មណ៍ចង់បានបាទជាប្រភេទលេនិងសេរ៉ូមលាបស្បែកឬ from បាទលាងមុខអាចតតងមកនាងខ្ញុំបានតាមរយៈលេខទូរស័ព្ទនាងខ្ញុំផ្ទាល់ឬក៏ឆាតមកនាងខ្ញុំបានចាស់បាទលេខទូរស័ព្ទរបស់នាងខ្ញុំគឺ0962900479កុំភ្លេចណាមានការបញ្ចុះតម្លៃពិសេសមានបាទចំណងអ្វីអាចឆាតសួរមកខ្ញុំបាទចាបាទនាងខ្ញុំនឹងជម្រាបជូនបងប្អូនទាំងអស់តែម្ដងបាទសូមអរគុណបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា